តើគួរដាក់តាំងអ្វីលើតុធ្វើការដើម្បីនាំហុងស៊ុយល្អនៅក្នុងឆ្នាំ2021នេះតើអ្នកកំពុងជួបបញ្ហានៅកន្លែងធ្វើការមែនទេអ្វីដែលធ្ងន់ជាងនេះគឺមានមនុស្សជាច្រើនតែងតែប្រឆាំងអ្នកច្រណែនអ្នកនិងមានអារម្មណ៍ថាខ្លួនឯងធ្វើការងារអ្វីមិនសូវបានលទ្ធផលសោះទោះបីជាអ្នកខំប្រឹងយ៉ាងណាក៏ដោយអ្នកប្រហែលជាខ្វះអ្វីមួយយ៉ាងសូមស្ដាប់ដោយតទៅនេះ លោកអ្នកកើតឆ្នាំឆ្លូវឆ្នាំរោងឆ្នាំមមែសម្រាប់អ្នកកើតឆ្នាំទាំងបីនេះសូមដាក់តាំងរូបនេះដើម្បីរក្សាស្ថិរភាពការងារកុំឲ្យមានគេច្រណែនច្រើនឲ្យគេគោរពស្រឡាញ់ឲ្យឋានៈដឹកនាំមើលឃើញពីលទ្ធផលការងារគួរដាក់តាំងនៅខាងស្ដាំដៃសម្រាប់អ្នកកើតឆ្នាំខាលនិងឆ្នាំចសូមដាក់តាំងរូបនេះដើម្បីរក្សាស្ថិរភាពការងារ កុំឲ្យមានគេច្រណែនឲ្យគេគ្រប់ស្រឡាញ់ឲ្យឋានៈដឹកនាំមើលឃើញពីលទ្ធផលការងារគួរដាក់តាំងនៅខាងស្ដាំដៃសម្រាប់អ្នកកើតឆ្នាំជូតបើជាមនុស្សប្រុសគួរដាក់តាំងរូបមន់បើជាមនុស្សស្រីគួរដាក់តាំងរូបដំរីនៅខាងស្ដាំដៃចំពោះអ្នកកើតឆ្នាំថោះបើជាមនុស្សប្រុសគួរដាក់តាំងរូបឃ្លោកបើជាមនុស្សស្រី គួរដាក់តាំងរូបថ្មមានពន្លឺនៅខាងស្ដាំដៃសម្រាប់អ្នកកើតឆ្នាំម្សាញ់បើជាមនុស្សប្រុសគួរដាក់តាំងរូបស្វាជិះលើដំរីបើជាមនុស្សស្រីគួរដាក់តាំងរូបកុចមូលពណ៌សនៅខាងស្ដាំដៃសម្រាប់អ្នកកើតឆ្នាំរកាបើជាមនុស្សប្រុសគួរដាក់តាំងរូបបន្តោងមានកាក់ 5ពណ៌លឿងនៅខាងស្ដាំដៃបើជាមនុស្សស្រីគួរដាក់តាំងរូបឃ្លោកនៅខាងស្ដាំដៃដូចគ្នាសម្រាប់អ្នកកើតឆ្នាំកុលបើជាមនុស្សប្រុសគួរដាក់តាំងរូបកុចមូលពណ៌លឿងបើជាមនុស្សស្រីគួរដាក់តាំងរូបថ្មមានពន្លឺនៅខាងស្ដាំដៃដូចគ្នាក្នុងចំណោមឆ្នាំទាំងនេះមានឆ្នាំតែ 5 ប៉ុណ្ណោះដែលមានបញ្ហាខ្លាំងលើការងារក្នុងឆ្នាំ 2021 គឺមានឆ្នាំឆ្លូវឆ្នាំរោងឆ្នាំមមែឆ្នាំខាលនិងឆ្នាំចដល់ហើយចំពោះឆ្នាំមមីនិងឆ្នាំបកមិនចាំបាច់ដាក់តាំងអ្វីក៏បានដែរ